សោមជន្រឿងស្រវេះស្រវ៉ារកស្ណាយភេតទី29岱តូចកដាប់ណៃននៃហើយអំណាចទឹកប្រាក់ដែលកេកំពុងប្រាវេះកំរាមនាងទាំងដែលកេគួតតែដឹងហើយថានាងស្រឡាញ់ហាំងអាហារខ្លាំងបណ្ណានាងស្រមៃឆ្លប់ចង់រៀនផ្នែកសន្តិការនិងបដិសន្តារកិច្ចតែគេបែរជាយកវាមកលេងសើច ចង់ទៅហាងខ្ញុំណាស់មែនទេបានតែខ្ញុំប្រាប់មិនទៅចោះខ្ញុំមិនអីលោកតែញាំបាយហ្វ្រីហ្វ្រីទេបើលោកចង់ទៅហាងរបស់ខ្ញុំណាស់ខ្ញុំនឹងធ្វើឲ្យលោកដឹងថាតាមរំតែខ្ញុំបង្ការថាងនេះឡើងមកបានខ្ញុំត្រូវចំណាយកម្លាំងកែចិតអស់ច րան ប៉ុណាផ្ទៃមុខស្អាតពឹងឡើងយ៉ាងឆ្មឹងឆ្មៃយល់ព្រម លោកានាយខ្លៃៗប្រំតាំងញើញឹមដោយមិនតាន់បានត្រៀមខ្លួនផងដៃធំក៏តែងដៃតូចឡើងមកថើបខ្លាំងៗធ្វើឲ្យជីរ៉ាភញព្រើតរលាស់ដៃចែងស្ទើតែមិនតាន់កំប៉ះប៉ល់ខ្លួនខ្ញុំខ្ញុំនឹងមិនប៉ះប៉ល់ខ្លួនអ្នកនាងតៃលោកាលើកដៃទាំងពីរឡើងជាការចចចាញ់ តែក្នុងកែវភ្នែកស្អាតបៃតងមានស្នាមញញឹមបង្កប់ក្នុងနှုတ်។ដរាបណាដែលនាងនៅមិនកិច្ចខ្ញុំទៅណាទៀត។ផ្ទៃមុខស្អាតងាកទៅខាងផ្សេងប្រាប់ខ្លួនឯងថាកំចោលចាញ់កំចាត់ตนជាមួយនឹងកែវភ្នែកពោបផ្សេងបារីមួយគូនៅទៀត។នាងនឹងគ្មានថ្ងៃត្រឡប់ទៅធ្វើជាមនុស្សទន់ជ្រាយទៀតទេ។ រ៉េណាលើកដៃទាំងសងខាងឡើងញីភ្នែកខ្លាំងៗពេលឃើញបាររ៉ាំងពូធំស្លាកឈុតធម្មតានៅផ្ទះបាយក្នុងហាងអាហារក្មេងស្រីងាកទ្វែងាកស្ដាំហើយពេលលូកាងើយមកឡើងសំលេងស្រួយក៏បន្លឺឡើងលោកញាក់អីហ្នឹងរ៉េណា និយាយតើដេច shop ផលិតម្លភីប្រីបរយរបស់ហាងសម្រាប់ថ្ងៃនេះសួរដោយស្ងាមញុយញើមលោកម្នាក់នេះអឺរេណាមិនស្គាល់ឈ្មោះភិកីមកខាងទៀតលោកកាហៅកែថាលោកកាបិប៉ែននៃទៅកែនឹងមកធ្វើជាបុគ្គលិកក្នុងហាងយើងរេណានឹងណៃប្រើកែបានតាមចាត់ ឈប់សាន់ឈប់សាន់មានរឿងអីខាត់ឡើងនឹងបងលរិនលោកម្នាក់នេះជាអតេតតិជនប្រចាំរបស់ហាងយើងតើបិលនេះបដស្ថានភាពហើយយេរ៉ាប្រកាសគ្មានភាពអាណិតក្នុងសំលេងនោះសំបីតែបន្តិចកែចង់មកជួយកាងងារក្នុងហាង មានកាច់ព្រំប្រែងគ្នាបន្តិចបន្តួចសម្រាប់ថាបែនេះហាងយើងមានបុគ្គលិកថៃម្នេទីថៃអុយក្មេងស្រីធ្វើຫມត់ប៊ូនក្រាក់ពេកគេដោយជិះអ្នកមានស្ដុកស្ដំឲ្យបងលរិនឲ្យមកធ្វើកាក្នុងផ្ទះបាយអោនងើបអោនងើបតែលោក្នុងកោងលាញសង្ហាទៅ ប្អូនអាយពេលនេះចែងតែចាត់ការខាងក្រៅតាមធម្មតាថ្ងៃនេះបងប្រហែលធ្វើការងារជាងមុនព្រមមានកូនកំបាត់បន្ទែមល្អដែរសន្សំសំចិត្តប៉ែលវេលាថែមទាំងទៅកំឡាំងផងដែរចង់ធ្វើស្រីតែដៃដូចកូនក្មេងចំណៃលូកាមិននិយាយអ្វីក្រៅពីអង្គួយលៀងបន្លែមួយចានដាច់ធំ លែងរូចហើយត្រូវធ្វើអ្វីបន្តទៅលោកកាសូទៅទូស្គល់ថាការប្រា ջ ជីវិតបែបអ្នកមានយុពេកធ្វើឲ្យគេស្ពឹកសរសៃសសូងមិនរហ័សរហួនដូចពីមុនដំឡុងបារាំងចាត់សម្បល់រូចហើយខ្លះតុកសោទាំងមូលខ្លះហាន់ជាចំណិតតូចៗតុកបំពង់ស្បែកដោបតុកសាន់ចាំត្រូវការសម្ហាន់ ជីរាបញ្ជាប្រំទាំងដើទៅយកប្រដាប់ຈັດសម្បកមកខ្ចឲ្យលូកាកែទទួលយកមកប្រំទាំងអង្គយຈັດសម្បកដំឡើងបារាំងដីរឹកពេច្ឆកងឆកងការដឹកខានចាប់របស់អនីយុធ្វើឲ្យគេមិនជំនាញដោយពេលមុនជីរាលួចមើលបកកលឹកថ្មីដោយក្រសាយភ្នែកពេញចិត្តមិននឹងរេងស្ដើងដើតទៅធ្វើការក្នុងផ្នែកផ្សេងបន្ត តម្រុំតែចិត្តសម្បោតម្លងបារាំងហានការរតាមដែលនាងប្រា쁘រុចដៃរបស់លោកកទឹកសីលាំងស្លេកកែរអ៊ូរងើជាមួយនឹងភាពស្អុះស្អាបក្នុងផ្ទះបាយដែលមានតែកងហាតូចមួយនិងបង្អួចមួយសម្រាប់អ្នកដែលធ្វើការក្នុងបន្ទប់ម៉ាស៊ីនត្រជាក់ដូចជាគេអកាសធាតុបែបនេះមិនខុសពីការអង្គុយហាលថ្ងៃនៅសម្បត្តិខ្ាច់នោះទេ តែពេលងើយមកឡើងមិលជីរ៉ាក៏ឃើញថានាងធ្វើការច្រានចង្កេះទៀតនាងរវល់ស្ទើតែដកក្លៀមមិនរួចបើកឆ្នាំងទឹកសពផងបើកឆ្នាំងបាយធំផងនឹងเตรียมគ្រឿងផ្សំផ្សេងផ្សេងទៀតរួចហើយឬនៅរួចហើយលូកាដាក់ប្រដាប់ຈັດសម្បកដំឡូងបារាំងចូល មានអវ័យឲ្យធ្វើទៀតដែរទេមានច្រើនណាស់រួចហើយយកឆ្នាំងធំនៅមកដាក់តើចាំតល់តែទឹកពោះសំដាសដំឡុងបារាំងដែលហានរួចចោលទៅបិលវិចអិនហើយស្រង់ចាញ់មកកាន់ឲ្យម៉ត់ចាំខ្ញុំផ្សំគ្រឿងខ្លួនឯងលោកាធ្វើតាមដោយមិនប្រកែកមួយម៉ាត់គេដឹងរឿងអាហារច្រើនគួរសមប្រកែកធ្លាប់នៅជាមួយជីរ៉ា នឹងយីរបស់នាងធ្វើមហោបចាញឹកញប់ដែរហើយប៉ែលទៅរៀននៅយូយោគក៏ដល់ការងើបធ្វើជាកូនកំបិតក្នុងហាងអាហារតូចតូចផងដែររហូតដល់ម៉ោង11ទៅដល់ប៉ែលបើខាងអតេតេចិនមួយក្រុមដំបូងដែលចូលមកជាក្មេងសាសសាលាដែលទៅតែចេញໄປការស្ដាប់លទ្ធផលប្រឡងទៅនៅក្នុងហាងមានភ្នៀវណែនរ៉េណានឹងណៃដែលនៅខាងក្រៅ រត់ចោលរត់ឡើងខ្វែងដៃខ្វែងជើងលោកកាសមិនបានធ្វើអ្វីច្រើនទេក្រៅទៅឌូបៃដាក់ចានជួយរៀបចានដំហូបអាហារផ្សេងផ្សេងទៅតាមការកម្មងរបស់អតិតិធជនចានដែលភ្នៀវញ៉ាំរួចត្រូវបានលើកចូលមកជាបន្តបន្តជីរាប្រញាប់បើកម៉ាស៊ីនលាងចានដើម្បីជួយសម្រាលបន្ទុកកាងារ រឿងស្រវេះស្រវ៉ារកស្នៃភាគទី29ក៏សូមបញ្ចប់សំរងចាំស្ដាប់ភាគទី30ដែលជាភាគបន្ត